សូមសួស្តីអ្នកនរគ្នាពេលនេះយើងនឹងសិក្សាអំពីការសង់នៅ graphic ដែលតំណាងឲ្យទិន្នន័យទាំងនេះគឺជា earning per share គឺជាទិន្នន័យរបស់ stock របស់ក្រុមហ៊ុន GM ដែលមាន earning per share និង price per share ដល់ថាត្រង់នេះគឺនៅឆ្នាំ1969ថ្លៃដែលរកបានក្នុងមួយ share គឺ$5.95 ហើយថ្លៃដែលលក់ចេញគឺ$64.13ដូច្នេះយើងនឹងធ្វើការសង្ក្រាបតកតងទៅនឹងដែលឲ្យយាននេះវាស្ថិតនៅក្នុងអតិថិហើយតម្លៃ price per share នេះស្ថិតក្នុងអជោជាងាយស្រួលទេជាគ្រាន់តែ select នៅលើទិន្នន័យយក insert យើងត្រូវការ scatter ដើម្បីសិក្សាលម្អិតយក scatter width នេះដើម្បីឲ្យវាមានជាចំណុចយើងនឹងពង្រីកវាឲ្យធំដាក់ឲ្យនេះ percent មកក្រោមអ្វីដែលយើងចង់បានគឺឲ្យវាទិន្នន័យរត់ជាឆ្នាំនេះគឺវារត់ពីគម្លាតដូចជា5ឆ្នាំដូច្នេះយើងស្លេចដល់វាយើងយក layout នៅក្នុង axis នេះយើងនឹងធ្វើការកែប្រែនៅអាដេកដងទៀតទៅសារយើងអត់ selectទិន្នន័យយើងគឺចាប់កំណត់ពីឆ្នាំ1969ហើយដាក់ដល់ maximum ទៅឆ្នាំ1995ចុះ photo ចំពោះ measure យើងកំណត់ឲ្យវាគម្លាតមួយឆ្នាំដូច្នេះវានឹងចេញចំណេញជាឆ្នាំយើងអត់ឡើងវាហើយវាស្ថិតជាដេកដើម្បីស្រួលមើលយើងមើលតាមក្រាមនេះបានបង្ហាញច្បាស់ណាស់នៅឆ្នាំ1980 earning per share គឺក្រោម0គឺទិន្នន័យមួយយើងឥឡូវយើងត្រូវការឲ្យ compare ឬក៏ចង់មើលភាពទំនាក់ទំនងរវាង earning per share ជាមួយនឹង price per share នេះតែយើងបន្ថែមនៅខ្សែកង់មួយទៀតលើក្រាហ្វិកហ្នឹងយើង right click លើវាយក select data តោះនេះយើងនឹង add មួយទៀតទៅជា series នេះគឺ axis ឆ្នាំតែចង់ add បញ្ចូលយើង add មួយទៀត series name price earning series x series upline បញ្ចូលអូខេពេលនេះយើងបានក្រាបរបស់យើងហើយឃើញអំពីទំនាក់ទំនងរបស់គឺ price earning per share គឺពណ៌ខៀវហើយនិង price per share គឺពណ៌ក្រហមគឺថានៅពេលដែល earning per share វាធ្លាក់ចុះហើយ price per share នេះក៏ធ្លាក់ចុះមានទំនាក់ទំនងដូចគ្នា